អ៊ីអ៊ីអូនស្រីមើលទៅថ្លៃដូចលោកស្គាល់បើអូននេះមិនទៅទល់មោះមោះនេះមើលចូលរួមនឹងមកបើអូនមិនព្រមទេណែណែមានមេបងនៅខាងខាងមកជាមួយខ្ញុំនិយាយទៅបងក៏ដរមានមកតែចិត្តចន់ចង់ធ្វើមិនឲ្យគាត់ណាទូបងមិនជាសង្សារតែបងឲ្យក៏ដរជីវ៉ាតោះនៅយន្តរងសំណាប់វិញមិននៅចាំយើងទេមកនេះមកចូលរួមបងបើអូនមិនព្រមទេណែណែមានមេមកនៅខាងខាងតោះតោះបញ្ចេញក្បាច់មកក្បាច់មកក្បាច់យើងក្បាច់ពួកខ្ញុំជួយដូចពហុពីការបាត់តែតែតែឡើងកុំកើតបងញាមមកដឹកដឹកមេនេះជិះមកដួលចុះសងក្រុមមកមិនអូននឹងសបាយចង់សបាយមកជាមួយខ្ញុំបើសិនមកជាមួយខ្ញុំយើងទៅមកក៏ដល់មានមុំតែចិត្តចង់ធ្វើមិនឲ្យទោះណាទូបងមិនជាសង្សារតែបងអាចកំដរជីវ៉ាដល់លើយទៅរំសិនណាពេកមិននៅចាំយើងទេ